ឯងក៏សងកប៉ាសោះនេះស្រងស្រងពេលពេលរងណាតែមិនទិញហើយបងបងមួយហើយហើយស្រងស្រងពេលចង់ឲ្យតែស្រីងំចង់ឲ្យតែស្រីស្រកាទុំខ្ចីដូចចាស់ស្រីអញ្ចឹងស្រកាទុំខ្ចីដូចចាស់ស្រីអញ្ចឹងត្រីមិនត្រូវកាច់វាយ៉ាងនឹងទីទេណាណិតតាទៅនឹងត្រីមិនត្រូវកាច់វាយ៉ាងនឹងចុងក្រោយរបស់ខ្ញុំបាទបណ្ដាសូមបងប្អូនមកចប់សូមជូនពរអស់លោកលោកស្រីបាទសូមជួបប្រទេសសក្តិសុខសក្តិជាងរានគ្រប់ពេលវេលាបាទសូមអរគុណបងខាងណាណាណាត្រីរ៉ស់នឹងលោកតាត្រីរ៉ស់ហ្នឹងឯងត្រីរ៉ស់បាទបើតែចាប់អត់ទាន់សោះត្រីរ៉ស់មើលមើលត្រីរ៉ស់តិចបាទចាជំរាបសួរទាំងពីរនាក់ចាជំរាបសួរហើយក៏ជំរាបលោកណាបាទអរគុណសូមបកលជូនក្នុងនេះមានពីរប្រអប់ណាសម្រាប់ជូនម្នាក់ប្រអប់ដល់កញ្ញាដានាងនិងលោកអឹងប៊ុនលៀបបាទ
ហើយជានាទីចុងក្រោយរបស់លោកនិងកញ្ញាហើយបាទមានអារម្មណ៍យ៉ាងណាដែរដែលបានមកជួបពុកម៉ែបងប្អូនផ្ទាល់នៅឯទឹកដីជនបទដាច់ស្រយាលពីទីក្រុងភ្នំពេញអញ្ចឹងបាទជាដំបូងខ្ញុំបាទក៏សូមថ្លែងអំណរគុណបាទចំពោះទូរទស្សន៍វ៉ាយ៉នបាទគឺកម្មវិធីតន្ត្រីស្រុកស្រែតែងតែអញ្ជើញចូលអញ្ជើញចូលបាទចូលរួមជាលើកទី2ហើយបាទនេះទីលើកទី2ក្នុងកាល3ខែជាងណាបាទ3ខែជាង3 4ខែបាទអញ្ចឹងបាទលោកកាសដែរសូមថ្លែងអំណរគុណបាទចំពោះបាទពុកម៉ែបងប្អូនបាទនៅទស្សនាទីនេះផ្ទាល់បាទក៏ដូចជាបាទទស្សនាតាមបានកញ្ចក់ទូរទស្សន៍នៅតាមកិច្ចការបាទបាទចា៎កញ្ញាដណ្ណាងចា៎នាងខ្ញុំក៏ដូចគ្នាដែរជាដំបងក៏សូមជម្រាបសួរសាជាថ្មីម្ដងទៀតទៅដល់បងប្អូនដែលអញ្ជើញមកទស្សនានៅទីនេះមកទៅយ៉ាងច្រើនក៏កយមែនតើចា៎ដាច់ក្ដុយភ្នែកតែម្ដងចា៎ហើយក៏អរគុណផងដែរចំពោះស្ថានីយ៍ទូរទស្សន៍បាយ័នចានេះជាលើកដំបូងហើយនាងខ្ញុំមានអារម្មណ៍ត្រេកអរខ្លាំងមែនតើនៅបានមកជួបបងប្អូននៅពេជ្រចាព្រៃអញ្ចាញនេះចាហើយក៏ជូនពរទៅដល់បងប្អូនទាំងអស់សូមឲ្យមានសុខភាពល្អប្រកបការងារអ្វីសូមឲ្យមានការរីកចម្រើនជាលំដាប់លំដាប់ជាហោហែចាចាសូមអរគុណអរគុណដល់កញ្ញាដណ្ណងលោកអ៊ុំមលៀបសំលេងកញ្ញាដណ្ណងពីរោះទេបាទពីរោះណាស់ស្ដាប់បើបើមើលទឹកមុខមើលនឹងស្ដាប់សំលេងគឺថាដូចនៅនាងពេជ្ឈដាបេះដាក់តែម្ដងអត់មានទៅខ្សែស្រឡាយអីណានៅខេត្តសុកតកែវអីគេទេអត់ទេចាការប៉ាត់ទៅអ្នកតកែវដូចគ្នាដែរចាចាអរគុណណាស់ដែលចាប់ទុកថាសំលេងនាងខ្ញុំស្រដៀងនឹងអ្នកបងមេងកាពេជ្ឈដាប៉ុន្តែនាងខ្ញុំមិនហ៊ានយកខ្លួនឯងនឹងប្រៀបធៀបជាមួយគាត់ទេឲ្យបានតែបានមកចំណិតគាត់នឹងរបស់ចិត្តដែរបើអំណោយទានរបស់យើងទៅជាអញ្ចឹងហើយណាយើងមិនមែនធ្វើត្រាប់ទេព្រោះថាបើសំលេងយើងល្អអញ្ចឹងហើយយើងគួរតែពុតទៅតាមនឹងទៅព្រោះជាសំលេងមួយដែលមានការគាំទ្រពេញនិយមពីគ្រប់មជ្ឈដ្ឋានមិនថាបងប្អូននៅក្នុងស្រុកទាំងក្រៅស្រុកទាំងអស់រួមជាមួយនឹងលោកអ៊ុំមលៀបដែលជាម្ចាស់បទរំដួលដូជីដែលលោកសេនកញ្ញាបានរំដួលដូដីដែលលោកសេនកញ្ញាបានទេសនាបានស្ដាប់កន្លងមកហើយឥឡូវម្ចាស់បុតក៏បានមកប្រដិសនៅមុខកញ្ចក់ទទួលលោកសេនកញ្ញាក៏ដូចជាពុកម៉ែបងប្អូនទីនេះផ្ទាល់បាទសូមអរគុណណាចាអរគុណចាសូមផ្ញើបទចម្រៀងទាំងអស់នេះជូនទៅដល់គ្រប់គ្នាដែលស្គាល់នាងខ្ញុំក៏ដូចជាបងប្អូនទស្សនិកជនទាំងអស់ដែលនៅទូទាំងព្រះរាជាណាចក្រកម្ពុជាតែម្ដងអរគុណច្រើនជួបគ្នានៅកម្មវិធីលើក្រោយចាអរគុណរត់ទៅចាប់ត្រីរ៉ស់ផងណា